ខ្ញុំរះប្រកាសបន្តកិច្ចដំណើរការនីតិវិធីសហមន្ត្រីការទូតទៀតនៃជាបន្តទៅនេះសូមបុគ្គលវិទ្យាជួនទៅលោកអាចក្រុមសងម៉ាក់ដើម្បីបន្តនៃការសួរសំណួរមួយចំនួនដែលនៅសេសសល់ទៅដល់ជនជាប់ចោតពាក់ព័ន្ធជាមួយនឹងឯកសារដែលធ្វើឡើងដោយអង្គការ UNHCAR Ce matin, vous nous avez expliqué que vous aviez rencontré des journalistes avant d'être interviewé par M. Pichou. Est-ce que vous pouvez nous préciser, je crois que vous l'avez dit, mais je crois que ce serait bien de soir dit de façon très claire, est-ce que vous pouvez nous préciser si vous avez également rencontré M. Pichou et Mme Hugo avant l'entretien qui a eu lieu donc le 30 avril, qui a commencé le 30 avril. Est-ce qu'avant cette date-là, vous les avez rencontrés? Et est-ce que vous saviez qui vous rencontriez? ក្រោយពីខ្ញុំជួបអ្នកកសែតទាំងពីរនាក់ហើយនឹងអ្នកថតរូបជនជាតិខ្ញុំជួបដាច់ដោយឡែកគ្នាបីនាក់គ្រីស្តូសពេស៊ូមាត់ម៉ូសែលហេងហមខេង បីអ្នកទៀតនេះទៅដល់ផ្ទះប្អូនខ្ញុំនៅក្នុងសំឡូតបងស្រីទេដល់យ៉ាងដូចខ្ញុំបានតែជ័យគ្នាពេលនោះឯងខាងពេស៊ូគេនាំខ្ញុំទៅមើលកន្លែងដែលប្រុងសង់សាលា ដល់ពេលរួចពីធ្វើរកិច្ចទៅមើលកន្លែងសង់សាលាយ៉ាងមកមកដល់ផ្ទះវិញក៏ណាត់ឲ្យខ្ញុំមកបាត់ដំបងតែនិយាយគ្នាឲ្យស្រួលនឹងមានជួបដាច់ដោយឡែកពីពួកអ្នកកសែតនឹងគ្នាបីអ្នកនឹងខ្ញុំដឹងច្បាស់ថាគេនឹងជា đối với cái ao cá đối với gì không mồi phong đừng mồi mình nãy tao biết ego mồi đối với mồi mình nãy tao được bị rút ego ao kiểu mồi hay Christopher Su ao kiểu mồi cái prap chấp ba thạc kia nâng nơi kháng ông ca UNHCR ហើយគេប្រាប់ទៀតថាប្រធានរបស់គេឈ្មោះតូម៉ាអាមបាកហើយទីពពកខ្ញុំមកបាត់ដំបងនេះក្រោមពាក្យស្លោកថាក្រោមពាក្យស្លោកថាមករៀបចំពីគ្រោះគ្នាអារឿងសង់សាលា Donc, selon vous, la seule raison pour laquelle on vous a dit de venir à Battambang, c'était parce que vous alliez discuter de la construction d'une école. Il n'était question de rien d'autre. Ils ne sont venus discuter que de ça avec vous. ហើយនឹងគឺជាអ្វីដែលលោកបាននិយាយជាមួយគាត់នៅពេលនោះឬខ្ញុំមកបាត់ដំបងជាមួយនឹងគេនេះក្នុងជំនឿជឿជាក់
Est-ce que vous leur avez fait connaître quelle était votre qualité, quelles avaient été vos fonctions antérieurement? Est-ce qu'ils étaient informés et qui les avait informés de votre présence à cet endroit? Vous avez donc discuté de S21 ou pas? Qui a proposé au père Bernard de venir? Est-ce que vous étiez informé que le père Bernard allait assister à cette réunion? Quand avez-vous su que le père Bernard allait être présent et est-ce que vous aviez cherché des explications à savoir pourquoi ce prêtre était là? Pour discuter de la construction d'une école? Depuis quand vous attendiez être interrogé et sur quoi vous attendiez-vous être interrogé? Je suis
ថ្ងៃ 30 ថ្ងៃ 30 ថ្ងៃ 1 ថ្ងៃ 2 ថ្ងៃ Alors, j'essaye de comprendre. Est-ce que avant que l'interview ne commence, avant même que vous ne vous rendiez à cette interview, vous étiez informé des questions qu'on allait vous poser et est-ce que vous étiez informé que le père Bernard serait là pour vous aider psychologiquement? Cầm nứt rộp nhạc để mà chui cầm trô khám khám sản đấy chứ cầm nứt bằng nét thay giờ thì bị chui khám khám sản đấy nâng. Ây xong mình dạ thả chơi bọc sắm nước bắt đồng bọn đấy nơi chung cao sản rộng. Bien, donc vous êtes allé à une réunion qui était prévue avec Monsieur Péchou. Madame Hugo, et vous saviez qu'au cours de cette réunion, vous serez assisté par un prêtre. Et vous saviez qu'on allait vous poser des questions. Est-ce que c'est exact? Est-ce que vous saviez si on allait vous poser des questions sur S21? ដែលខ្ញុំលោកតាក្រមយទីលោកតាក្រមយទីគោរពមុនដំបងនៅពេលដែលពេស៊ូមិនតន់ទៅដល់ខ្ញុំមិនគិតថាគេសួរចម្លើយខ្ញុំពីរឿងស21ទេ ដល់គេចុះពីកប៉ាល់ហោះគេយកចម្លើយទៅគេបានខ្ញុំថាអញសួរចម្លើយខ្ញុំសុខសំទោសណាស់មិនមែនយកចម្លើយទៅទេគេយកសំណួរមកចំនួនហើយដល់ទៅយកទៅខ្ញុំឃើញហាសួរចម្លើយខ្ញុំ
នៅពេលនោះឯងដែលខ្ញុំបានតវ៉ាជាមួយនឹងគេថាអីសួរចម្លើយអត់មិនបើតុលាការមិនតាន់កើតហើយមិនទាន់មានការអនុញ្ញាតពីរដ្ឋាភិបាលមិនទាន់មានការអនុញ្ញាតពីរដ្ឋាភិបាលផងគេថាគេមានអំណាចរបស់សហប្រជាជាតិ គេគេមានអំណាចរបស់សហប្រជាជាតិខ្ញុំចង់និយាយដល់តែគេប្រងថតទាំងរូបផងគេប្រងថតទាំងសម្លេងផងគេប្រងថតទាំងរូបផងប្រងថតទាំងសម្លេងផងខ្ញុំប្រមឲ្យថតទាំងសម្លេង ដូច្នេះគ្មានស្មារតីសហការពិតប្រកបទេក៏ប៉ុន្តែពេលខ្លះមានស្មារតីខឹងជាមួយនឹងអាខេងទៀតអីហំខេងសរុបមករឿងនឹងនេះរឿងដែលខ្ញុំនិយាយនេះរឿងដែលខ្ញុំនិយាយទាំងអស់នេះវាពិតជាចេញពីស្មារតីឈឺចាប់របស់ខ្ញុំដែលកើតមានឡើងនៅសម័យប៉ុលពត ខ្ញុំមានរូបបដិសារិយប៉ុណ្ណាខ្ញុំចង់លះតដាំងឲ្យពេញទីកប់ក៏ប៉ុណ្ណាដល់ក្នុងការអនុវត្តជាក់ស្ដែងមកគេជាងងឹងចងាងខ្លាំងពេកទុំជាប់ដែរជាមួយអាខេងហើយខ្ញុំទៅស៊ូខ្លួនឯង Donc, vous nous avez dit que, nous avez dit que M. Péchou vous avait indiqué qu'il avait un mandat des Nations Unies et que cela l'autorisait à vous poser des questions. Est-ce qu'il vous a dit que vous étiez obligé de répondre à ces questions ? គេប្រាប់ខ្ញុំថាគេមានសិទ្ធិធ្វើព្រោះគេមានអំណាចរបស់សហប្រជាជាតិដូច្នេះគេសង្កត់ពាក្យមួយម៉ាត់នេះមកនេះពាក្យដែលគេនិយាយពេលនោះនៅជាមួយខ្ញុំដូច្នេះគេសង្កត់ពិសិដ្ឋរបស់គេសង្កត់ពាក្យនេះថាសិទ្ធិរបស់គេនេះវាមានន័យថាបង្ខំឲ្យខ្ញុំត្រូវតែធ្វើហើយ Est-ce que vous avez été conduit de force à cet interrogatoire? Est-ce que vous avez été retenu de force? Est-ce que, puisque cet interrogatoire s'est déroulé sur plusieurs jours, vous êtes à plusieurs reprises allé de force? Est-ce que vous avez été contraint? ការយាមកាមតាមផ្លូវប៉លីសតាមផ្លូវអីគ្មានទេក៏ប៉ុន្តែយើងខ្ញុំនៅទីនោះទាំងអស់ 4 នាក់នៅប្រចាំនៅជាប់នឹងនោះទាំងអស់ 4 នាក់ខ្ញុំ គ្រ
ខ្ញុំបន្ទប់មួយដឡែកអខេងហើយនឹងណែពេលស៊ូបន្ទប់មួយដឡែក Akeng hai nung pe su nung bun tuk mui da lai chi mui khnia. Ai jom nai pe bèk na ka tư paras nai iglis bok gọt. Ka tư iglis bok gọt, tập ghi bok gọt. Ai jom nai nai Rít y gô kê tớ tí xin nạc ká bọc kê. Sở rộp máu đến nơi bà chăm chụp sẵn ốc buồn nhạc. Pì nhạc xe tiết kê tớ cần lại kê nơi bê lãi phót bì cá xù. Vous avez été entendu par les co-juges d'instruction sur le déroulement de cette audition et une question vous a été posée par M. Alex Metz, co-procureur, et sauf erreur de ma part, vous me direz si je me trompe, mais vous avez répondu que vous n'aviez rien caché à Christophe Péchou et que vous aviez librement répondu aux questions qui vous avaient été posées au cours de l'entretien. Est-ce que vous confirmez ce que vous avez déclaré devant les juges d'instruction ou est-ce que ça ne correspond pas à vos souvenirs? ខ្ញុំឆ្លើយដោយសេរីគ្មានការបង្កិតបង្ខំជាទឹកទៅភាពរួមគឺវាពិតជាចេញពីស្មារតីដែលខ្ញុំចង់លះបង់ការពិតក៏ប៉ុន្តែក្នុងករណីខ្លះ Lại rồi bọc khi ông ta kì sừng khọc màu. Chỉ bị xe ạ khinh hay nâng bê xu nâng mong. Sừng khọc tính màu. Đôi chứ nấy chẳng lại mà chẳng muốn. Chẳng lại mà chẳng muốn. Chẳng lại ở rưỡi tập bị mọt. Chẳng lại ở rưỡi tập bị mọt. Ất nguyên xe mà ra đây tụi khó trời. ខ្សែអត្តទោះបីជាខ្សែអត្តមិនមែនជាច្បាប់ដើមក៏ដោយក៏អាចមាននៅសល់ការតិចវិចរឿងខ្ញុំនឹងអាខេងហើយជាមួយពេលស៊ូខ្លះទោះបីខ្សែអត្តនឹងមិនមែនជាច្បាប់ដើមក៏ដោយក៏វាបង្ហាញនៅការដែលខ្ញុំហើយនឹងអាខេងហើយនឹងពេលស៊ូតិចគ្នាតវ៉ាគ្នា ឲ្យក៏ប៉ុន្តែជាទូទៅស្មារតីខ្ញុំដែលនៅតែដកជាប់ក្នុងពេលនោះគឺជំរាបដូចត្រង់សហប្រជាជាតិប៉ុណ្ណាណីសហប្រជាជាតិប៉ុណ្ណាណីអង្គការមួយមួយសកលលោកប៉ុណ្ណាណីឲ្យពេលស៊ូទៅធ្វើនឹងដូចជាចោលអត់មានការស្រស់ស្រួលគ្នាជាមួយរដ្ឋាភិបាល
ខ្ញុំចាប់ទុកពេស៊ូខ្ញុំមិននិយាយពីស្អីទេខ្ញុំចាប់ទុកពេស៊ូដូចជាចោកអញ្ចឹងមិនទាន់បានយកស្រុកគ្នាជាមួយរដ្ឋាភិបាលតុលាការមិនទាន់កើតហើយទៅធ្វើនឹងយកឈ្មោះសហប្រជាជាតិមកដាក់នៅក្នុងអារម្មណ៍ខ្ញុំពេលឆ្លើយនឹងគឺនៅអានឹងតាមកំណត់ខ្ញុំកំណត់ខ្ញុំសហប្រជាជាតិត្រូវធ្វើឲ្យខែងរែងអោបំណាច់ជាងរដ្ឋាភិបាលឲ្យមកធ្វើអញ្ចឹងខ្ញុំមិនពេញចិត្តពេលសួរធ្វើអញ្ចឹងខ្ញុំអត់ពេញចិត្តទេហើយសូមជំរាបថាការដែលខ្ញុំពេញចិត្តពេលហ្នឹងគឺណែទូមហាមបកធ្វើប្រេសរលីមួយប្រហែលជានៅក្នុងថ្ងៃ30ប្រាប់ថារោគឈ្មោះខ្ញុំឃើញហើយហើយជូនប្រេសរលីនឹងទៅសុកអានទៅសុកអានទៅណែរដ្ឋមន្ត្រីក្រសួងយុតិធធទៅប៉ុលសរឿនបើធ្វើប៉ុណ្ណឹងវាដូចជាសំរុំជាងហើយស្រាប់តែមកលេងសួរចម្លើយខ្ញុំជម្រាបដោយត្រង់ចុះពេលនេះខ្ញុំនិយាយវាហាក់ដូចជាគ្រីស្ទូស្ពេស៊ូហើយនឹងទូម៉ាស់ឡានៃគ្រីស្ទូស្ពេស៊ូធ្វើនឹងដូចចោលនេះស្មារតីខ្ញុំCombien de temps après cet entretien avez-vous été interpellé? តាមមានរយៈពេលប្រមាណក្រោយពេលដែលលោកសំភារអរគុណលោកចៅក្រមដែលបានសួរបញ្ហានេះយប់ថ្ងៃទី4ព្រឹកថ្ងៃទី4ឧសភាខ្ញុំចេញពីអូតែលមនោរមទៅដេកនៅបាត់ដំបងយប់ថ្ងៃទី5ខ្ញុំទៅដេកនៅផ្ទះខ្ញុំយប់ថ្ងៃទី6ខាងប៉ូលីសហៅមកដេកនៅគុកបាត់ដំបងប៉ុន្តែគេមកខ្ញុំដេកក្នុងគុកទេគេឲ្យដេកនៅកន្លែងការិយាល័យបុគ្គលិកពន្ធនាគារធ្វើការព្រឹកឡើងថ្ងៃទី7គេដាក់អេលីកូនាំខ្ញុំមកដល់ភ្នំពេញហើយដល់ថ្ងៃទី7យប់ថ្ងៃទី7ខ្ញុំដេកនៅខណ្ឌសំទោសខ្ញុំមកដេកនៅនឹងអធិការដ្ឋានខណ្ឌមានជ័យមកយប់ទីការដ្ឋានអង្គស្ពេចខ្ញុំអង្គស្ពេចណាឃើញខាងក្រសួងមហាផ្ទៃគេទៅសួរចម្លើយខ្ញុំលោកសឿនមិនដឹងឈ្មោះស្អីសឿនទេគេទៅសួរចម្លើយខ្ញុំហើយបានដល់បន្តិចមកបានឃើញខាងណែតុលាការយោធានេះគេទៅទទួលខ្ញុំខ្ញុំចូលមកដល់តុលាការយោធាយប់ម៉ោង7ថ្ងៃ8Est-ce que lors de ces interrogatoires ou est-ce que lors de ces rencontres avec les personnes, Monsieur Sun du ministère de l'Intérieur ou avec les juges de la cour militaire, on vous a fait état du contenu de l'interview qui avait été effectuée avec Monsieur Pichot?Est-ce qu'on vous a confronté avec cette interview?
ចឹងតើគេមានយកសម្ភារដែលលោកបានសម្ភារជាមួយនឹងពេជ្រមកបង្ហាញលោកដែរឬទេលោកចក្រមជាទីគ្រប់នៅពេលដែលព្រះអាចចក្រមស៊ើបអង្កេតនៃតុលាការយោធាសួរចម្លើយខ្ញុំ គាត់គ្មានយកខ្សែអាត់ឬក៏គ្មានយកអត្តបទចម្លងសំទោសគាត់គ្មានយកខ្សែអាត់ឬក៏អត្តបទចម្លងខ្សែអាត់នេះរបស់គ្រីស្ទុះពេស៊ូយកទៅបង្ហាញខ្ញុំទៅសួរចម្លើយខ្ញុំទេ Il est question dans votre audition d'une proposition qui vous a été faite de vous rendre en Thaïlande pour éventuellement y être interpellé et éventuellement être jugé en Belgique. Il a également été fait mention de ce qu'on vous avait proposé, une somme d'argent pour vous rendre en Thaïlande. Est-ce que vous pouvez nous en dire plus? Est-ce que vous pouvez nous dire plus précisément aussi quand cette proposition vous a été faite? នៅចំបញ្ចប់ពេស៊ូហើយនឹងរត់អ៊ីហ្គោគេប្រាប់ខ្ញុំថាពេស៊ូបានរត់ចុះរត់ឡើងពេញមួយសកលលោកដើម្បីឲ្យខ្ញុំទៅសុំជ្រកកោនដើម្បីសុំជ្រកកោនខ្ញុំជាឲ្យខ្ញុំទៅជ្រកកោនក្នុងឋានៈជានិភិសខ្លួននយោបាយ ដល់ចុងបញ្ចប់គេថារោមបានឥឡូវទៅជុំគុកនៅបែលហ្សិកទៅឲ្យខ្ញុំទៅបែលហ្សិកទៅទៅជុំគុកនៅបែលហ្សិកខ្ញុំហួចចិត្ត ខ្ញុំ ហួសចិត្ត ដល់អញ្ចឹងខ្ញុំ សួរច្រាស់ទៅវិញ ខ្ញុំ ថា ទៅ បែលហ្សិក ហ្នឹង បើសិនជា គេ កាត់ ទោស មិន បើសិនជា គេ កាត់ ទោស ខ្ញុំ មិន ដល់ មក ជីវិត ខ្ញុំ នៅ សល់ ទោស ខ្លះ ត្រឡប់ មក ផ្ទះ វិញ បាន លុយ ណា ជី កប៉ាល់ ហោះ ខ្ញុំ សួរទៀត ខ្ញុំ ថា បើសិនជា ខ្ញុំ ទៅ ជប់ គុក បើសិនជា ខ្ញុំ ទៅ ជប់ គុក នៅ បែលហ្សិក បាត់ បងប្អូន ខ្ញុំ ទៅ សួរ កើត ដែរ បាន លុយ ណា ជិះ កប៉ាល់ ហោះ ទៅ នេះ ជា ពាក្យ សម្រាប់ ខ្ញុំ បដិសេធ mà biết lấy bếp mà giang mình chăm mực mục bê lấy bếp tuần luôn cái bản này kia này là bằng không chất áo không tự
ឲ្យ លុយ ខ្ញុំ 50 ដុល្លារ ឲ្យ ខ្ញុំ ជិះ កង់ អស់ ជា ឡាន ទៅ ឲ្យ ខ្ញុំ ចេញ ទៅ ហួស ប៉ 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 ទៅ ទៅ ឲ្យ ណែ ប៉ូលីស អន្តរជាតិ ចាប់ ខ្ញុំ នៅ នោះ ឯកេបញ្ជូនទៅបែលសិកតាមរយៈនឹងខ្ញុំខ្ញុំហួសចិនខ្ញុំចេញមកព្រឹកឡើងខ្ញុំចេញមកនៅពេលនឹងហើយដែលពីបែកណាគាត់និយាយមួយម៉ាត់ដាក់ទៅស៊ូគាត់ថាឆ្អែតចិត្តឈប់ឈប់ឈប់ខ្ញុំសុំនិយាយសារឡើងវិញនៅពេលនឹងហើយនៅពេលនឹងហើយដែលពេលបែកណាគាត់ដាក់ផ្លែឲ្យគ្រីស្ទុសពេស៊ូគ្រីស្ទុសពេស៊ូពេស៊ូសួរខ្ញុំតែញ៉ាំបាយឆ្អែតទេពាក្យខ្មែរយើងគេប្រើពាក្យថាឆ្អែតចិត្តពាក្យពេលបែងណាគាត់ថាឈប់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 លោកបបរាយឈប់ដល់ពេលបែកណែតគ្រីស្ទូសពេស៊ូសួរខ្ញុំថាញ៉ាំបាយឆ្អែតទេអីខ្ញុំឆ្លើយថាឆ្អែតអីពេលបែកណាក៏ថាពេលឆ្អែតចិត្តឆ្អែតចិត្តនេះមិនមែនមានន័យថាប្រាំងសន្តិស្វាក់ចុងទេមានន័យថាហួសចិត្តវាដល់កវាខឹងវាបិចសេអានឹងត្រូវQuand est-ce que l'on vous a proposé pour la première fois de vous rendre en Thaïlande? À quel moment exact? ខ្ញុំចាប់ចោតបញ្ញាបញ្ញាលក្នុងការស្ដាប់ភាសាបារាំងហើយគាត់ឆ្លើយនឹងសំណួរអញ្ចឹងអ្នកបកប្រែហ្នឹងអត់អាចស្ដាប់បានទេអញ្ចឹងចាប់សំណួរមិញហ្នឹងថាជាថ្មីហើយសូមរំលឹកដល់ខ្ញុំចាប់ចោតថារងចាំស្ដាប់ការបកប្រែភាសាឲ្យចប់សិនសូមឆ្លើយនឹងសំណួរJe vous repose la question suivante. À quel moment précis a-t-on évoqué avec vous la possibilité d'aller en Thaïlande pour être jugé à l'étranger? គេចាប់ផ្ដើមបង្ហាញគោលបំណងគេចង់នាំខ្ញុំទៅជប់គុកនៅប្រិចទៅបង្ហាញគោលបំណងគេនាំចង់នាំខ្ញុំទៅជប់គុកនៅប្រិចសែលនៅពេលដែលគេសួរចម្លើយខ្ញុំចប់គឺនៅល្ងាចថ្ងៃទី3
Voilà, je vous remercie. Je n'ai pas d'autres questions à poser. Chakram la vainch, khnyom ot mien samnu avay tiet te, ba som okkun. Miền bom non giang mai tới lục xã về nhá chẳng gì riêng ấy tới gì bom pi pa nhà chim bồn thân làm bài bàn dồn thà ta cù anh nhát ở này gì to để tiết rư co bàn chọc vì pro lao thân năm nã cá to là cá nâng bậc cả bàn chúc ca vì phía xa đánh đau mô đọc bay trầm lịch sân Thank you, Mr. President. It was just that the co-prosecutors wished to ask one or two follow-up questions from Judge Laverne's questions to the accused on the circumstances of the 1999 interview. We do not have anything more to say on M13. សូមអញ្ជើញប៉ុន្តែរំលឹកឡើងវិញបញ្ហាកាដើមឡើយគឺលោកមេធាវីកាពីក្តីបានបញ្ជាក់យ៉ាងច្បាស់លាស់ការសួរដេញដោលមិនឲ្យចូលខ្លឹមសារនៃអង្គកំណត់ហេតុបទសម្ភាសន៍នោះទេកាពីព្រឹកមិញគឺយើងចាំច្បាស់ថាកិច្ចសួរហ្នឹងគឺតែកាលបរិច្ឆេទនៃទីកន្លែងនៃការប្រព្រឹត្តទៅតែប៉ុណ្ណោះThank you, Mr. President. That was, in fact, my intention. Mr. Kang Kek Il, you've made some very serious allegations about the conduct of the people who interviewed you. You have said that Christophe Béchu and Ham Heng Keng shouted at you a number of times. And you have said that Mr. Béchu is like a thief come to steal information. Is there any reason why you did not tell the investigating judges those things when you were given the opportunity to put your responses either verbally or in writing? That's my first question. Hello. Som korup lok prea nga chiti korup. Khim som ni yei tha.ខោះតាំងសម្រាប់បញ្ជាក់អំពីការតិចវេកនិងការបង្ខំខ្ញុំយ៉ាងម៉េចនៅក្នុងខ្សែអត្តមានហើយសូមអញ្ជើញលោកចូលមកពិនិត្យចុះទី2សេចក្តីសន្និដ្ឋានរបស់ខ្ញុំវាជាសេចក្តីសន្និដ្ឋានដូច្នេះបើសិនជាមានទោសដោយសារតែសន្និដ្ឋានខ្ញុំទទួលខ្ញុំសន្និដ្ឋានមែនបើសួរធ្វើដូចចោលប្រទេសគេមានអធិបតេយ្យភាពមិនឯកភាពគ្នាជាមួយរដ្ឋាភិបាលសិននេះជាសក្តិសន្និដ្ឋានរបស់ខ្ញុំបើខ្ញុំមានទោសត្រឹមតែសន្និដ្ឋានសុំទទួលទោសទៅ be more specific ចាប់ពីញ្ញាបាទខ្ញុំចាំបញ្ជាក់អំពីចំណុចដែលបានជាក់លាក់បន្តិចលោកកាំងកិច្ចៀវ You have had the opportunity លោកគឺមានឱកាសTo point out these
threats that were made by Monsieur Pechu and Mr. Ham Heng Kheng. You've had the opportunity to have the tape listened to and those parts of the tape put where you allege that they are threatening you or shouting at you. Can you explain to the court why you have not done that so far? លោកព្រះអញ្ញាជាទីគោរពសូមលោកងាកទៅក្រោយវិញមើលពេលវេលាយើងនៅពេលនោះប្រមាណមីនិតសូមលោកពិនិត្យមើលបញ្ហានឹងវិញប្រមាណមីនិតដែលលោកចៅក្រុមលោកសួរខ្ញុំ Mr. President, I would like to read a document from the case file which has already been referred to by His Honour Judge Lavelle. It is the record of interview of the accused dated 21st of January last year, document D38 in English ERN 00159555. In response to a question by the co-investigating judge, Marcel Lemond, regarding the conditions of the meeting which took place in early May 1999, the charge person answers in some detail, and at the end, he says, I will send you these observations shortly, early February at the latest. That is in relation to the interview that we're discussing today. I ask again, Mr. Kangkik Yu, is there any reason why you have not presented these extremely serious allegations of the behavior of Mr. Pechu before today? Lok Sahaprik and Anyan Yeti Korup Tumbong at the bottom of the Lok Anni Kyungku, Tai Som Lok. ឲ្យអានហោហាយពីមុននោះបន្តិចដើម្បីឲ្យយល់សភាពការយើងនៅពេលនោះហើយយល់ល្អឲ្យអ្នកណាលោកព្រះអញ្ញាខ្មែរលោកអានជាភាសាខ្មែរផងនេះទី1ទី2សូមលោកអាលិចបេតខ្លួនលោកនឹងថ្ងៃនោះគឺនៅជាប់ជុំគ្នាជាមួយយើងលោកពិនិត្យមើលប្រមាណមីនិតថ្ងៃនោះដែលយើងមានពេលសម្រាប់ជជែកគ្នាវាឥឡូវយើងមានពេលប្រមាណមីនិតពីនោះ I'm very happy to invite my Cambodian colleague to read from the portion in Khmer. Perhaps we'll need just a moment before that can happen. សូមអរគុណលោកប្រធាននៃបានអនុញ្ញាតឲ្យខ្ញុំអានជាភាសាខ្មែរនៅកំណត់ហេតុរបស់ជនជាប់ចោតឈ្មោះកាំងកិច្ចអ៊ីវចុះថ្ងៃទី21ខែមករាឆ្នាំ2008វេលាម៉ោង9:10នាទីព្រឹកនៅក្នុងទំព័រទី4ដែលមានលេខ EON ខ្ញុំត្រូវបានសួររៀងរាល់ថ្ងៃពីម៉ោង7ដល់ម៉ោង11និងពីម៉ោង14ដល់ម៉ោង16ចាប់ពីថ្ងៃទី30ខែមេសា
ឬថ្ងៃទី 1 ខែឧសភារហូតដល់រសៀល ថ្ងៃទី 3 ខែឧសភាកិច្ចសម្ភារនេះធ្វើឡើងនៅសន្តាគារដែលគេបានជួលឲ្យខ្ញុំហើយរាល់ចំណាយរបស់ខ្ញុំត្រូវបានបង់ដោយ Christopher Pichot សំណួរសួរដៃលោក Christopher Pichot ជាភាសាបារាំង ត្រូវបានបកប្រែជាភាសាខ្មែរដោយអ្នកបកប្រែហើយខ្ញុំបានឆ្លើយសំណួរជាភាសាខ្មែរហើយអ្នកបកប្រែបានបកប្រែជាភាសាបារាំងលោកចៅក្រមបានសុំឲ្យខ្ញុំផ្ដល់ឲ្យលោកចៅក្រមនៅកំណត់សម្គាល់ជាលិលាអសរដែលខ្ញុំរបស់ខ្ញុំលើឯកសារទាំងពីរលេខ T00 មួយដែលមានចំណងជើងថាការសួរចម្លើយកាំងកៃអ៊ីវហៅឌុចប្រធានមន្ទីរស21ថ្ងៃទី4ទី5ទី6ខែឧសភាឆ្នាំ1949និង T07 និង D9 ដែលមានចំណងជើងថាកិច្ចសម្ភារជាមួយឌុច ខ្ញុំនឹងផ្ដល់ជូនលោកចៅក្រមនៅការកត់សម្គាល់ជាលិលាអសរបស់ខ្ញុំក្នុងពេលវេលាសមស្របនឹងយ៉ាងយូរបំផុតនៅដើមខែកុម្ភៈបាទនេះគឺជាអ្វីដែលលោកកាំងកៅអ៊ីវហៅដូចបានឆ្លើយដោយសក្ការីរបស់ខ្ញុំនឹងបានលើកឡើងបាញ់មិញ Monsieur le Président, j'ai l'habitude de demander quand on fait une lecture qu'elle soit complète. Alors je souhaite lire en français cette audition du 21 janvier, mais depuis le début. Pas seulement ce qui arrange les coprocureurs. Alors, depuis le début, c'est une question de M. Yubuleng, juge d'instruction, qui, le 21 janvier 2008, demande à Duc. Vous souvenez-vous que les 4, 5 et 6 mai 1999, vous avez été interviewé par les journalistes et par un représentant de l'UNHCHR. Le paragraphe suivant s'intitule « Observation de Maître François Roux ». J'aurais aimé qu'on la lise. Qu'ai-je dit ce jour-là ? Avant que notre client ne réponde à cette question, la défense tient à ce qu'il soit noté au procès-verbal ses réserves quant à ce document. Les réserves en question sont de deux ordres. D'une part, M. Duc n'a pas seulement été interviewé par des journalistes, mais aussi par un représentant des Nations Unies qui aurait dû attirer son attention sur son droit à garder le silence, ce qui n'a pas été fait. D'autre part, il existe une certaine confusion quant aux diverses traductions de cette interview figurant au dossier. Nous souhaiterions d'ailleurs obtenir une copie des cassettes de l'enregistrement. Ces réserves étant actées, votre client est prêt à répondre à vos questions. Et effectivement, par la suite, les juges ont posé des questions
comme maintenant Monsieur le juge Lavergne, sur la manière dont la rencontre s'était passée. Et à la fin de ces questions, il a été donné la possibilité à Duc de faire parvenir ses observations. Duc a alors attendu que les coprocureurs veuillent bien fournir une copie des enregistrements, puisqu'il y avait effectivement de grosses difficultés avec les documents écrits qui étaient produits. Nul ne comprenait plus rien à ces documents. Certains documents étaient des notes prises par M. Péchou lui-même, et d'autres documents étaient une traduction en anglais des propos apparemment tenus par Duc. Quand nous nous sommes retrouvés le 5 mai 2008 devant les juges d'instruction, après que Duc ait pu entendre les cassettes, voilà ce qui a été. 5 mai, monsieur le juge ? Pardonnez-moi. Il me semble important d'apporter une précision pour une certaine loyauté dans les débats. Figure à la cote D79 du dossier une lettre qui est la lettre adressée par M. Péchou au co-juge d'instruction. Cette lettre est du 8 mai 2008 et c'est la lettre d'envoi des cassettes. Donc, je ne suis pas certain que le 5 mai, les cassettes aient été à la disposition de l'accusé. Est-ce que peut-être lui pourrait nous donner la réponse ? Je pense que nous avons déjà eu des premières cassettes avant, puisque le 5 mai 2008, Duc est à nouveau interrogé par le co-juge d'instruction. Et il dit ceci, vous avez raison, à ce moment-là, elles ne sont pas encore versées. Ouais. Il dit ceci, et c'est là que je voulais en venir, on ne m'a jamais dit que cette déclaration serait utilisée contre moi par un procureur. On ne m'a pas notifié le droit de garder le silence. Je ne souhaite donc faire aucun commentaire sur cette déclaration. Donc je constate, et ça rejoint votre observation, monsieur le juge, donc je constate que les cassettes originales ne sont même pas versées au dossier. Nous sommes donc le 5 mai. Pardon. Nous sommes donc le 5 mai, et le 5 mai, les cassettes ne sont toujours pas versées au dossier, en effet. Et Duc conclut auprès des juges d'instruction, au demeurant, j'ai essayé pendant l'instruction, en présence de mes avocats, de répondre à toutes les questions des juges. Je considère donc cette déclaration à l'UNHCHR comme dépassée et sans intérêt aujourd'hui. Ceci était pour répondre à Monsieur le procureur qui semblait vouloir reprocher à Duc de ne pas avoir fait de plus ample commentaire. Reportez-vous, mon collègue, au procès-verbal du 5 mai 2008. Il a effectivement dit au co-juge d'instruction qui ne souhaitait pas faire plus de commentaires
dès lors qu'il s'était expliqué devant des juges. I understand Maître Roux's point, but I'm afraid it's a bad one. I'm not asking or seeking this every single tiny point to be put before this court. It's not a matter of tiny detail. It is not an insignificant detail. For an accused to allege that he'd been shouted at, in effect threatened, and it is that point that I wish to bring to the trial chamber's attention. I believe I've made my point. I don't believe we're going to get an answer. And to quote my friend's own words, the chambers can draw their own conclusions from it. I have one last question to put to the accused, and that is this. Would Mr. Kang Kik-il accept that the real reason he does not want the responses he made to Christophe Péchu put before this trial chamber is because some of the responses are even more incriminating than he gave and has given so far, and that today he doesn't want those answers used against him? ខ្ញុំស្ដាប់មិនបានទេມັນដឹងជាលោកព្រះអញ្ញាសួរខ្ញុំឬយ៉ាងម៉េចបើបើសួរចង់សួរថាម៉េចខ្ញុំស្ដាប់បានទេសូមបញ្ជាក់សាប់ព្រះអញ្ញាលោកចង់តាំងសំណួរទៅជនជាប់ចោតពីព្រោះអង្គខ្ញុំជម្រះស្ដាប់ថាលោកមានសំណួរមួយទៀតទៅជនជាប់ចោតប៉ុន្តែតាមយើងស្ដាប់គឺ អត់ដឹងថាលោកជាការសួរឬក៏ជាការបកស្រាយរបស់ខ្លួនលោកទេអញ្ចឹងជាបន្តនេះប្រធានបើលោកសួរសូមលោកតាំងសំណួរឲ្យបានច្បាស់លាស់ដល់ជនជាប់ចោតដើម្បីឲ្យជនជាប់ចោតស្ដាប់យល់នៅសំណួរហើយគាត់ឆ្លើយតបជៀសវាងសួរមិនច្បាស់ហើយគាត់មិនឆ្លើយតបយើងថាគាត់មិនមានសមត្ថភាពមិនអាចឆ្លើយតបនឹងសំណួររបស់លោកបាន Of course, Mr. President. Thank you. Simply, the question is: the accused afraid of the responses that he gave to the representatives of the High Commissioner for Human Rights, Christophe Péchu? ខាងផ្នែកសិទ្ធិមនុស្សគឺលោកពេជ្រនោះឬខ្ញុំសូមជម្រាបលោកសហប្រិយអាញាដោយត្រង់ខ្ញុំអត់មានការភ័យខ្លាចទេចិត្តខ្ញុំ ចង់បានតែអ្វីដែលខ្ញុំនិយាយដោយជ្រះស្រឡះក្នុងចិត្តហើយនឹងអ្វីដែលខ្ញុំនិយាយឲ្យរួចទៅពីមាត់នេះចំពោះការដែលពេស៊ូសួរចម្លើយខ្ញុំនេះខ្ញុំសូមនិយាយពីរឿងករណីខ្ញុំហើយនឹងពេស៊ូពីរឿងសួរចម្លើយខ្ញុំហើយនឹងចម្លើយដូចខ្ញុំឆ្លើយ
Monsieur le Président, je ne voudrais pas qu'à travers ces questions, Monsieur le procureur soit en train de faire parler l'accusé sur le fond de la déclaration. Ce n'est pas le sujet. Nous avons dit que nous parlions seulement des conditions dans lesquelles la déclaration a été recueillie. Et Monsieur le procureur essaye de rentrer par la fenêtre alors qu'on a fermé la porte. Ne posez pas, s'il vous plaît, de questions substantielles. No further questions, thank you, Mr. President. មុននឹងចាប់ផ្ដើមពិភាក្សាខ្ញុំសូមជម្រាបទៅលោកកាន់កៅអ៊ីវអំពីអង្គហេតុដែលយើងចាប់ផ្ដើមធ្វើសកម្មភាពនេះគឺយើងចូលទៅក្នុងអង្គហេតុស21ដោយអង្គហេតុដំបូងនេះគឺជាអង្គហេតុ
ในการบังเกิดบัญชีซอมาเพย์มุ้ยให้หนึ่งองค์เฮดมุ้ยเตี้ยประตอบซอมตีคือกกในบัญชีเป็ดกุดตักเมาในที่องค์เฮดได้ยื่นเตาจับดำเทือกสันมาคาในปีนี้ให้ในขนมองค์เฮดโดยสารองค์เฮดในขนมเรือใดนี่เป็นองค์เฮดเชิญยังยื่นเทือกองค์เฮดตามกระลับประวัติในดำเนินการแบบเปิดเตยในซอมาเพย์มุ้ยตั้งปีดำและโหดดอลเตอร์ปลอดบัตรกา ให้ดำนี่คือยืนยีแต่องค์เฮดในการบังเกิดโซมาพิมุยหนึ่งการบังเกิดในกุกแต่เป็ดขวดแต่บ้านนอกลูกยุลตีลูกกังกิอิวตาลูกอาจยีจุ่มเรียบปรับดอลองสัมนาคาบานเอาไว้คลาสเตอร์เนื้อเอาไว้ได้ลูกชงจำอมปีกาบังเกิดหลังในมันตีสันสก ซอมาเผยมวยสมลูกสมชื่นมาลูกประเทียนจิตติกรุปตำบลขยมบาดสมปัญจทาซอมาเผยมวยนี่เวียจีกาพุ่มขณีเรียง มันตีสำในสกองปลเล็กใบได้ให้ทำมันตีส่งใบรบบอกนัดให้นึงกรรมมาพิบาลมวยจมล้วนได้เมาส์อัมพีมันตีก่อมันตีดับใบสำหรับมาวิ่งสกัดไปตามบอกย้ำคือ Monsieur le Président, pardonnez-moi, il y a des problèmes de traduction terribles. Non. Ça n'est pas le bureau 03. C'est le bureau 703. Ça n'est pas la même chose. คือมันตีปรำปารอยใบคือกองกองปอลปรำปีรอยใบจังเบียมีลักษณะข้อเนี่ยจังปูเลยตัวเลยนะทีนี้สมจมเรียบทากองปอลนกชุมกองปอลผมเปรอยใบไอ้มันตีรบกองปอลนกชุมมันตีโซนใบไอ้จำไหนโซนใบสองนกใบยิงหายไปกายทางมันตีโซนใบสองบอกกองปอลผมเปรอยใบ หรือก็มันตีโซนใบเปี่ยมันตีโซนใบนี่คำตบถึงยมอะไรนี่ยี่เตให้นาครนไอ้นั่งมีชุมว่าสังกัดมุ้ยชุมว่าในมุ้ยคือบ้องโซนใบสมต่อติดเทียดขยมในจำบันทา คำส่งนี้จะเรียบองค์สัมมนาการต่างมูลถ้าคำนี้จะบ่งแต่อมปีเรื่องเพี้ยจำไงระบบกรรมมาไปบ้านมาไปบ่มาร้อยใบดำใบรวมคืนนี้ขนมมันตีซ้อมไปบุญนี่ทั้งไงมาเพย์ใครมิถุนามาบอลบ่มาร้อยเจ็ดสิบสามคำตรัสบ้านหายยงเรียนยิงคำมาคืนนี้บุญเนี่ยคือคำ อนุประเทศบอกย้ำชุมมัดสมให้นังขโมยมัดเมียปากกระจนมันเนี้ยให้นังบ้องมอมไหลหายจันปากกระจนมันเตี้ยมองเรียนในพรมเป่งยิงขย้งจับประดามเรียนในไงมาเพย์บุ้นใครมิถุนามาป้อนผมบุญร้อยเจ็ดสิบแปดให้ไอ้บันจะขย้งบาดจำไงใครไหมเมียนสำนองไอ้กระซ่าจะพอตังคือเสียวเพิ่งกำหนดกัดจ้ารบบ้องมอมไหน ได้ค้างการยาไหลจากกรมเสริมเกตุลุกปกครองเอาขยมยิงเขมเรียนไปให้กันหลักข่ายเมย์คือลูกครูสันเซนเอาขยมแต่ในจำสิกระไดสมรัดนั่งนั่งสถานีรถเพลิงกรมพนมเป่งไอจำในกรรมมาพิบาลเซนทิศกัดเอาไอ้เต๋อกันไหลเป่งได้ไหลมัดสุ่ม เมื่ออนุญาตเอาตัวรถปุ๊บปนในไอ้ข้างสิมเรียบโดยฉะนั้นยังขยมในจำการนี้ในสถานีรถเพลิงกรุงพนมเปญได้กี่หักท้า
នាយមកដល់ត្រង់នេះខ្ញុំសូមឆ្លៀតឱកាសបញ្ជាក់ការពិតមួយដែលគេសន្និដ្ឋានខុសគេថាខ្ញុំបាទមកនៅមន្ទីរនារសារបស់មេដឹកនាំគឺនៅជាមួយនឹងមេដឹកនាំតាមពិតមិនមែនទេ កន្លែងនេះជាកន្លែងនារសារបស់លោកគ្រូសុនសេនសម្រាប់ឲ្យកម្មាភិបាលដែលមិនទាន់មានភារកិច្ចស្នាក់នៅជាបណ្ដោះអាសន្នរងចាំសេចក្តីចាត់តាំងកន្លែងនេះគឺស្ថានីយ៍រថភ្លើងក្រុងភ្នំពេញនេះពីមុនមកមានកម្មាភិបាលដឹកនាំស្នាក់នៅមែនគឺប៉ុលពតក៏នៅនឹងសុនសេនក៏នៅនឹងក៏ប៉ុន្តែគេចេញបាត់អស់ទៅហើយផោះតាង គឺចម្លើយសារភាពរបស់ឃីវសំផននិយាយថាប៉ុលពតនួនជាហើយនឹងគាត់នៅនឹងស្ថានីយ៍រថភ្លើងចេញពីស្ថានីយ៍រថភ្លើងទៅដល់ទៅនៅនឹងវិហារប្រកាយមរកតដែលឃីវសំផនគាត់ខ្លួនគាត់ក៏ហៅថាប្រាសាទប្រាក់ដល់ទៅនឹងនោះបានមរយៈបន្តិចទេក៏ចេញទៅនៅកមួយហើយនឹងកបីនេះតាមចម្លើយរបស់គាត់គាត់ថា សរុបមកប្រហែលជាដល់ខែ6ទៅដល់ក្នុងហើយទៅដល់ឯងផ្នែកមន្ទីរកមួយនឹងក៏3រួចអត់ទៅហើយនេះជាផ្អះតាមបញ្ជាក់ថាយើងខ្ញុំអត់បាននៅជាមួយនឹងថ្នាក់ដឹកនាំណាម្នាក់ទេនៅប្រទេសភ្លើងទន្ទឹមនេះយើងខ្ញុំក៏សូមបញ្ជាក់ជូនលោកចៅក្រមដែរថានារសារបស់សុនសេនមាន3ប្រភេទប្រភេទទី1គឺនារសារដែលនៅជាប់ខ្លួនវាខ្មែរក៏ហមគេហៅថានារសារការពារ បកគល២អ្នកនេះគឺមិត្តនឿនហើយនិងមិត្តផនជានារសាការពារបស់មេខ្ញុំគឺបោះលោកគ្រូសំសេនមេខ្ញុំអញ្ជើញទាំងណាយកថ្ងៃ២អ្នកក្នុងការជាប់នៅជាមួយមេដូច្នេះឮថាពាក្យនារសាគឺមិនយើងខ្ញុំបានត្រង់ជាមួយមេទេនេះនារសាប្រភេទទី1នារសាប្រភេទទី2មានគ្នា២ដំណាក់គ្រប់គ្រងដោយមិត្តថា នៅចាំទីស្នាក់ការដែលមេធ្វើការគឺលោកគ្រូសុនសេនក៏អញ្ជើញទៅធ្វើការកន្លែងធ្វើការនៅខាងជើងបរិយាកាសដែលក្នុងផែនទីយើងខ្ញុំបានបកលជូនការិយាល័យសហចៅក្រុមស៊ើបអង្កេតផែនទីភ្នំពេញនឹងខ្ញុំដាក់អក្សរ B មានគ្នា២ដំណាក់ពួកមិត្តថាសង្ត្រាល់ទូរស័ព្ទក៏នៅនឹងអង្តែនប៉ារ៉ាភ្លុយរបស់មេតាក់តងជាមួយនឹងកងពលមីនេះក៏នៅក្នុង យើងខ្ញុំទៅធ្វើការជាមួយមេក៏ធ្វើការនៅកន្លែងអសរបេហ្នឹងឯចំណែកកន្លែងចុងបំផុតរបស់មេខ្ញុំគឺអសរអាគឺស្ថានីយ៍រថភ្លើងដែលយើងខ្ញុំទៅសេអសរអានៅលើផែនទីកន្លែងនេះសម្រាប់តាកម្មាភិបាលដែលមិនទាន់មានភារកិច្ចកម្មាភិបាលមជ្ឈុំមានកម្មាភិបាលធំកម្មាភិបាលមជ្ឈុំដែលមិនទាន់មានភារកិច្ចរងចាំនឹងនេះសរុបមកវិញ ក្រោយពីរៀនយើងខ្ញុំបានទៅនៅស្នាក់នឹងស្ថានីយ៍រថភ្លើងដែលជាកន្លែងចាំទទួលភារកិច្ចតែមិនមានបានស្នាក់នៅជាមួយថ្នាក់ដឹកនាំណាម្នាក់ទេនេះខ្ញុំសូមសរុបប៉ុណ្ណេះដល់យើងខ្ញុំនៅបានមរយៈស្របតែមេប្រើឲ្យណាតយកខ្ញុំចេញពីស្ថានីយ៍រថភ្លើងមកនៅជាមួយណាតនឹងកន្លែងអគ្គសេនាធិការចាស់របស់សូស្តែនហ្វាក់ណងដេសនៅផ្លូវព្រះនរោត្តម ណាតកតាំងទីនឹងអគ្គសេនាធិការយើងខ្ញុំក៏នៅដេកនឹងរងចាំភារកិច្ចដល់ថ្ងៃ 15 ខែសីហា 1978 ទើបបានមេហៅទៅឧទិសនាមការបង្កើតអង្គភាពថ្មីឈ្មោះមន្ទីរស 21 ដែលមានណាតជាប្រធានរូបខ្ញុំកាំងអៀវហឹកដូចជាអនុប្រធានហើយនឹងមិត្តម្នាក់ទៀតឈ្មោះឃឹមវ៉ាក់ ວ່າມັນបាទទេខ្ញុំឃើញឯកសារទៅសេសតវ៉ាខ្ញុំបាទហៅហោជាសមាជិករឿងល្អិតមិនមិនតាន់កំណត់ទេកណ្ដាលទីស្នៀមប៉ុណ្ណឹងបានមេចាត់ចែងតែមិនដូចមិនឯងឲ្យគេទៅនាំកម្លាំងកម្មាភិបាលរបស់មិត្តពីអមលាំងយកមកភ្នំពេញឯចំណែកមិត្តណាត់មិនឯងនៅបង្ហើយការងារនគរបាលរបស់មិត្តឯងគាត់ងារនគរបាលកងពលរបស់ 810 នៅឲ្យចប់
ហើយចន្ទឹមគ្នានឹងពេលដែលមិនឯងចេញទៅឲ្យគេទៅយកកម្លាំងមិនឯងនឹងនេះមិនឯងដើររើឯកសារពីផ្ទះមេធាវីមេប៉ូលីសហើយនឹងអាគារសាធារណៈទាំងឡាយណាប្រមូលឯកសារយកមកទុកចងក្រងឲ្យស្រួលខ្ញុំក៏ដើរប្រមូលសូមជំរាបជូនលោកចៅក្រមថាខ្ញុំដើរប្រមូលនេះដោយពឹងផ្អែកលើមិត្តសុខ ប្រធានកម្លាំងសម្ងាត់របស់ក្រុងព្រំពេញមិត្តសក់ថ្ងៃមុនខ្ញុំបានលើកបង្ហាញរូបមិត្តសក់ជូនលោកចៅក្រមឡាវែងហើយរូបពីរញាក់ខ្ញុំហើយនឹងមិត្តសក់ឈរនៅក្នុងសភៅលើបកដៃយើងខ្ញុំដើរទៅប្រមូលឯកសារនឹងតាមមិត្តសក់ប្រាប់កន្លែងដូច្នេះយើងខ្ញុំចេះដើរប្រមូលយូរមកទុកសូមជម្រាបឆ្លៀតបើកវងកញ្ចក់បន្តិចជម្រាបអង្គសវនាការថា នៅពេលដែលខ្ញុំបាត់ទៅរើនៅកន្លែងមួនឈ្មោះស៊ីប្រាស៊ីប្រានឹងជាពាក្យកាត់ទេតសេតាមអក្សរប្រាំងគឺតសេសេអ៊ីពេអេកអាសេនឹងគឺសង់ប្រែថាមជ្ឈមណ្ឌលអ៊ីនឹងប្រែដឹងទេរោគតោមជ្ឈមណ្ឌលសួរចម្លើយពេនឹងដេប្រីសុងយី អេនឹងដេរ៉ាល់យីអានឹងអាឡារ៉មេគឺមជ្ឈមណ្ឌលសួរចម្លើយគឺស៊ីប្រានេះប្រែឲ្យចំជាភាសាខ្មែរហៅថាមជ្ឈមណ្ឌលសួរចម្លើយឆ្លើយសឹកនិងអ្នកចោះចូលមកនឹងកងទ័ព នេះឯកសារដែលសាប្រិអញ្ញាចង់សួរខ្ញុំនេះស៊ីប្រាមិនមែនជាឯកសាររបស់ឌីស៊ីខេមទេឌីស៊ីខេមទៅប្រមូលយកពីស៊ីប្រាមកទេខ្ញុំស្គាល់ឯកសារហ្នឹងគ្រោះខ្ញុំទៅរើខ្ញុំទុកអាកុងហ្វេសយ៉ុងអស់នឹងនៅចោលទឹកចំភ្លុះហើយខ្ញុំអត់យកចូលមកទេប៉ុន្តែគាត់នឹងឃើញខ្ញុំដឹងនេះសម្បត្តិវងចកប៉ុណ្ណឹងទីតាំងបាស៊ីប្រានៅខាងជើង ផ្លូវប៉ាស្ទ័រក៏ប៉ុណ្ណឹងខាងឡេចផ្លូវព្រះនរោត្តមលោកសម្បត្តិនៅខាងជើងវិទ្យាល័យប្រស៊ីសវត្តបាជាមកផ្លូវនៅទៅនឹងជិតស្យាយចាស់របស់អំសិចនេះខ្ញុំទៅរើយោមកប៉ុន្តែកុងហ្វេសយ៉ុងរបស់ពួកនេះខ្ញុំអត់យល់ទេខ្ញុំទុកចោលនៅនឹងដូច្នេះឌីស៊ីខេមទៅប្រមូលពីក្រោយខ្ញុំទេដូច្នេះសុំសរុបមកបាននៃថាយើងខ្ញុំដើរប្រមូលគ្រប់តាំងពី គីជាអាកុកខ្ញុំយើងខ្ញុំប្រមូលដែរគីជាអាគឺកាត់ជីដឡាត់មីនីស្ត្រាកាត់ជីស៊ីណាកាលដឡាត់មីនីស្ត្រាសយើងដឡាអាមេរិកក៏ខ្ញុំប្រមូលផ្ទះវ៉ាន់សូក៏យើងខ្ញុំទៅផ្ទះលន់ណូខ្លួនឯងនៅទូលកុកខ្ញុំទៅខ្លួនឯងពីថ្ងៃរើខ្ទិចរើខ្ទីបោះកុកតែយកឯកសារដូច្នេះខ្ញុំនៅប្រមូលឯកសារខ្មោចមិនមាសនំកំឡាំង បោះមកដល់3 2អមលាំងយកមកភ្នំពេញមកដល់ភ្នំពេញណាត់ចាត់ចែងឲ្យនៅចន្លោះវត្តសន្សំកុសលនឹងផ្លូវខេមរៈភូមិន្ទផ្លូវខេមរៈភូមិន្ទដូចជាគេហៅថាផ្លូវលេខ361ចាំដឹងភ្លេចបាទយើងខ្ញុំនៅក្នុងខ្ញុំដើរប្រមូលឯកសារគ្មានគ្មានអនុញ្ញាតគេដើររៀបចំផ្ទះរៀបចំចាប់ជ្រូកអីយកមិនចាំអត់តែមានភារកិច្ចទេ ដល់ពេលនឹងឯងខ្ញុំប្រមូលឯកសារបានគួសសំហើយណាត់គាត់ហៅខ្ញុំទៅតែខ្មៅដល់ក្នុងថ្នាក់ជាអនុប្រធាននេះគេនាំយើងដើរដល់នាំទៅតែខ្មៅទៅមើលគុកមើលតែខ្មៅនឹងមកផ្លេតដល់ចូលភ្លុចទៅខ្ញុំទៅស្គាល់អាមនុស្សម្នាក់ដែលជាចិត្តស្និទ្ធនឹងខ្ញុំជាប់គុកនៅនោះខ្ញុំដកខ្លួនថយខ្ញុំដកអញតទៀតហើយអញថាគិតងារឿងនឹងឥឡូវមកជួបទៀតដូច្នេះអាការចេះតែជួបយ៉ាងណាដែលខ្ញុំអត់ ទៅអើតកន្លែងឃុំខាំងនៅសំភីមួយម៉ាលីម៉ៃគុកដល់ក្រោយមកណាត់នំខ្ញុំទៀតមកគុកពិសេសរបស់គេគុកពិសេសហ្នឹងគឺដាក់អ្នកមរសំខាន់គុកពិសេសហ្នឹងអត់យកនេះទេគឺយកវិឡាស្អិតក្រុមព្រះស៊ីសវត្តមនីរេតយុទ្ធប្រាវិឡាស្អិតក្រុមព្រះស៊ីសវត្តមនីរេតនៅផ្លូវព្រះនរោត្តមខាងត្បូងបង្កហមតិច
ណាត់នោះខ្ញុំចូលដល់ចូលឃើញសោភ័ណ្ឌកំពុងនឹងអង្គុយទៅសេចចម្លើយខ្ញុំដកខ្លួនអស់ព្រោះសោភ័ណ្ឌសូមបញ្ជាក់ថាសោភ័ណ្ឌនេះគឺជាអភិបាលរងខណ្ឌដូនពេញរបស់លន់នល់រឿងដែលខ្ញុំតែមើលគុកចាស់ប៉ុណ្ណឹងដូច្នេះដល់ខ្ញុំនិយាយចប់ពីគុកចាស់ខ្ញុំសូមនិយាយពីរឿងទឹកខ្មៅទឹកខ្មៅនេះណាត់ក៏ប្រើទុកជាគុករបស់កងពលគុំគុកទុកអ្នកទោសសាមញ្ញរហូតហើយសូមបញ្ជាក់ជូនតុលាការថានានក៏ប្រើពាក្យ03នេះរហូតដល់ចុងខែវិច្ឆិកាហើយក៏នៅតែប្រើដែរនៅសល់ឯកសារដែលតាមដានអំពីប្រវត្តិគៀមតតសីសីហ្នឹងក៏ទៅសេសញ្ញាគាត់ដូច្នេះក៏ប្រើពាក្យ03តែមកសល់21មួយក៏ដែរ ក៏គាត់នៅប្រើពាក្យសុន3យើងខ្ញុំនិយាយពាក្យសុន3នេះមិនមានចង់គិតថាអូសម័យសុន3អត់មានទទួលនេតិទទួលខុសត្រូវរបស់ខ្ញុំអីទេគ្រាន់តែចង់សូមបញ្ជាក់ថាសល់21នេះវាជាអង្គផ្គុំរវាងកម្លាំងរបស់មន្ត្រីដប់3និងកងពលមន្ត្រីសន្តិសុខ803ហ្នឹងប៉ុណ្ណឹងឯងដល់ប្រហែលជាខែ9ខែ10ខ្ញុំមិនច្បាស់ទេប្រហែលជាខែ10 នេះតាំងខ្ញុំចាំនេះចុះគឺណាត់ឲ្យខ្ញុំនៅផ្ទះមួយផ្លូវលេខដូច403ឬ431ខាងក្រោយខាងក្រោយសារៈមន្ត្រីទួលស្លែងបច្ចុប្បន្ននេះមកផ្លូវផ្ទះនោះជាផ្ទះរបស់ឧត្តមសេនីយ៍ជាកំឯងដែលជាកំឯងជួលឲ្យ UNDP ក្នុងនោះគាត់ឲ្យគេដឹកអ្នកទោសយកពីតាក់ខ្មៅមកដាក់ទុកនៅផ្ទះមួយឲ្យកម្មាភិបាលសួរចម្លើយសួររៀនសួរការងាររបស់ខ្ញុំចាប់ផ្ដើមពីពេលហ្នឹងសរុបឯកសារស្អីស្អីដែលប្រមូលបានហ្នឹងនេះទៅដូច្នេះការកកកើតមន្ទីរស-21ចាប់តាំងពីពេលហ្នឹងមកមានខ្ញុំជាអនុប្រធាន គុកតាក់ខ្មៅនៅជាគុកធំឯចំណែកគុកនៅត្រង់កន្លែងដែលខាងត្បូង21ទាំងខាងត្បូងសារៈមន្ទីរទួលស្លែងបច្ចុប្បន្ននេះទាំងនៅជាកន្លែងសម្រាប់សួរចម្លើយមកសន្ទុះខ្ញុំឃើញណាត់ក៏ប្រោប្រោកន្លែងសួរចម្លើយពីអាកន្លែងខាងលេខសារៈមន្ទីរទួលស្លែងបច្ចុប្បន្ននេះយកទៅដាក់នៅ ดิเรกชันเรียนนะครับดับลิสนาชันแนลอาเกียนนายกฐานนโกบาลเชียดได้เพียสักตุ้งเต๋อแก่ท่าเปจีบริสจูดิเชียร์ย้อนหลังนิดนึงปนัดตีนุก็ต้องได้ชิกำไรสู้จำไรดิทุกในตะขมังนี่ตามการบิดเพี้ยเลยไอกระซ่าได้เงินสอลเคยจังดอกตำแหน่งมังบามาริยะเมดังแต่มันน้ำหนึ่งมังบ้านนี่นะจุดพิยุชันนะ មិត្តប្រុសណានក៏កាត់បដូកន្លែងមកនៅទីតាំងចាស់ខាងលិចសារមន្ទីរទួលស្រែងពេលហ្នឹងក៏ឲ្យខ្ញុំផ្លាស់ចេញអំពីអាផ្លូវអាផ្ទះនៅផ្លូវលេខ413ហ្នឹងតែនៅផ្ទះមួយទៀតដែលខ្ញុំដាក់លេខ2នៅក្នុងផែនទីរបស់ខ្ញុំសូមបញ្ជាក់ថាអាផ្ទះលេខ2ហ្នឹងគឺជាវិឡាចាស់របស់ដុកទ័រមីសាមឌីខ្ញុំតែនៅក្នុងពេលដែល កំពុងសួរចម្លើយនៅឯអគ្គនាយកដ្ឋាននគរបាលជាតិដល់ណាត់ក៏ចេញទៅខ្ញុំក៏ចេញពីអាផ្ទះដល់ដុកទ័រមីសាមឌីមកនៅនឹងអាផ្ទះដែលខ្ញុំថតជាមួយមិត្តសុខដែលខ្ញុំសរសេរលេខ3ដូច្នេះនៅពេលដែលណាត់ក៏ចេញទៅខ្ញុំកាន់កាប់មន្ទីរស-21ទាំងស្រុងម្នាក់ឯងហើយនេះខ្ញុំសូមបញ្ចប់ប៉ុណ្ណេះ ហេតុផលយ៉ាងដូចម្តេចទៅបានជាមន្ទី
សន្តិសុខនឹងដាក់ឈ្មោះថាមន្ទីរសន្តិសុខស21តើឈ្មោះស21នេះមានចាប់តាំងពីពេលណាមកហើយអ្នកណាជាអ្នកកំណត់ឈ្មោះមន្ទីរនេះខ្ញុំបានសូមបញ្ជាក់ថាពាក្យស21នេះដាក់នៅថ្ងៃ15សីហា1975នេះតែម្ដង នៅ ពេល នោះ លោក គ្រូ សុន សេន មេ ខ្ញុំ នឹង ក៏ ថា យើង មិន ប្រើ ពាក្យ នគរ បាល ទៀត ទេ វា ដូច យួន ពាក្យ នឹង យួន ក៏ ដាក់ ឲ្យ ហើយ ក៏ ពួក សម្ដេច ស៊ី នោះ ក៏ ប្រើ ដែរ នគរ បាល យើង ប្រើ ពាក្យ សន្តិ បាល នគរ បាល ប្រែ ថា អ្នក ថែ រក្សា ព្រះ នគរ ឯ ចំណែក សន្តិ បាល ប្រែ អ្នក ប្រែ មក ថា អ្នក ថែ រក្សា សន្តិ ភាព សន្តិ សុខ នៅ ក្នុង ប្រទេស ដូច្នេះ យើង ប្រើ ពាក្យ សន្តិ បាល អក្សរ កាត់ គឺ ស ឥឡូវ លេខ គឺ ដាក់ លេខ ប្រមាណ ពេល ដែល មេ សួរ ប៉ុណ្ណឹង ណាត់ ឆ្លៃ ភូមិ ដាក់ លេខ 21 ទេ កន្ទុយ ទី អ្នក លេខ ទី អ របស់ ខ្ញុំ អញ្ចឹង ស 21 ដូច្នេះ ក៏ កើត ពាក្យ ស 21 តាំង ពី ពេល នេះ មក ដូច្នេះ ខ្ញុំ សូម បញ្ជាក់ បន្ថែម ជូន អង្គ សវនាការ ថា មន្ទីរ នេះ ស្គាល់ ជា ផ្លូវ ការ គឺ មាន តែ ស 21 ទេ គ្មាន ពាក្យ ស 24 ទេ ស 24 ណាត់ ក្បិច ក្បួន ទៅ បង្កើត ខ្លួន ឯង នេះ ខ្ញុំ យក ណា អា ស 24 នឹង ស្អី មើល ចុះ ឯកសារ ដែល នៅ សល់ សំណុំ រឿង ដែល គេ ហៅ មិត្ត ហុយ ទៅ ប្រជុំ រឿង កសិកម្ម មិត្ត ហុយ ទៅ ក្នុង នាម ស 21 មិន មាន ក្នុង នាម ស 24 ទេ ដូច្នេះ ខ្ញុំ បដិសេធ ពាក្យ ថា ស 24 នេះ បដិសេធ ត្រឹម តែ ថា ណាត់ ក៏ បង្កើត មក ខ្លួន ឯង មិន មាន បក កុម្មុយនីស្ត កម្ពុជា ដាក់ ឲ្យ ទេ ក៏ ប៉ុន្តែ ព្រៃ ស នៅ ទី របស់ ខ្ញុំ អង្គរត កម្ម ប្រមាណ នៅ ព្រៃ ស គឺ ខ្ញុំ ទទួល ដដែល ក៏ នៅ បញ្ជាក់ ប៉ុណ្ណឹង សូម បញ្ចប់ លោក អាច បញ្ជាក់ បាន ទី អំពី ការ រៀបចំ មន្ទីរ សន្តិ បាល 21 ដែល យើង ប្រើ កាត់ ថា មន្ទីរ សន្តិ សុខ មន្ទីរ ស 21 នេះ មាន រៀបចំ រចនា សម្ព័ន្ធ យ៉ាង ម៉េច ទៅ ពី ដំបូង នៃ ការ ចាប់ ដើម រៀបចំ នោះ លោក ប្រធាន យុតិ គោរព នៅ ពេល ដែល ចាត់ តាំង ហើយ ភ្លាម នោះ ដោយ ខ្ញុំ បាន រៀបការ ជម្រាប រួច ទៅ ហើយ យើង ខ្ញុំ នៅ ក្នុង ការ រៀបចំ ឯកសារ ដែល ប្រមូល បាន ពី សម័យ លន់នល់ ទុក ដាក់ ហើយ នឹង ចង ក្រង ខ្លះ រៀបការ ជូន មេ ហើយ នឹង ផ្ញើ ឯកសារ ខ្លះ ទៅ មេ ដូច ជា យើង ខ្ញុំ ទៅ រឹប អស់ បាន យក ផែន ទី អំពី ទី តាំង យោធា អី នៅ យួន នៅ លី សៀម ផ្ញើ ទៅ មេ នេះ មែន នេះ ការ ងារ ដំបូង ថ្ងៃ ដល់ ក្រោយ ពី នោះ មក យើង ខ្ញុំ មក ដល់ នាយក ឋាន អគ្គនាយក ឋាន នគរ បាល ជាតិ យើង ខ្ញុំ ពង្រៀន គេ សួរ ចម្លើយ ហើយ នឹង ដើរ មើល គេ សួរ ឯ ចំណែក ក្មេងៗ ទៅ ទៀត នៅ សួរ ដោយ ឡែក ណាត់ គាត់ យក មក ថ្ងៃ ទទួល ជា ស្មៀង គាត់ គាត់ បង្កើត របៀប ចាត់ តាំង មួយ ទៀត កាន់ តែ កំពេច កំប៉ក ឡើង គាត់ ចង់ បង្កើត ការិយាល័យ របស់ មន្ទីរ ស 21 នឹង ដាក់ ថា ម 21 ខ្ញុំ បាទ ក៏ សញ្ញា ពាក្យ ម 21 ដែរ ពាក្យ ម 21 នៅ សល់ ចំពោះ តាំង នៅ ឡើយ នេះ កាប់ ដោយ ឡែក កិច្ច ការ ប្រចាំ ថ្ងៃ ហើយ នឹង កិច្ច ការ រដ្ឋបាល ទាំង អស់ រួម ទាំង ព្រី ស ផង នៅ លើ ដៃ មិត្ត ហោ គេ អ្នក គ្រប់ គ្រង យើង ខ្ញុំ និយាយ នេះ គឺ នៅ តែ រក្សា ដដែល ថា យើង ខ្ញុំ អត់ គិត ពី អក្រិត កម្ម ទេ ក៏ ប៉ុន្តែ គ្រាន់ បង្ហាញ ការ ពិត គ្នា នេះ រត់ ខ្វាត់ ខ្វែង ដៃ ជើង មែន ទេ គឺ មិត្ត ហោ ឯ ចំណែក ខ្ញុំ គិត គូ អា រឿង ឯកសារ នេះ ហើយ នឹង រឿង សេចក្តី សារភាព ហើយ ម្យ៉ាង ទៀត ការ ងារ ប៉ះ សូម គោរព ជម្រាប អង្គ សវនាការ ទាំង មូល តាម រយៈ លោក ប្រធាន ថា មណាត់ គាត់ជាលេខាមែនការងារប៉ត្រឹងលើគាត់ក៏ប៉ុន្តែមិនដឹងយ៉ាងម៉េច
ឯមិនយីថាມັນដឹងយ៉ាងម៉េចហ្នឹងសាច់ទ្រឹស្ដីក៏មិនដល់ខ្ញុំទេសូមជម្រាបលោកប្រធានតាយើងខ្ញុំតាំងពីអ្នកណាត់ហើយនឹងខ្ញុំនេះនៅក្នុងជួរបដិវត្តជាមួយគ្នាតាំងពីចុងឆ្នាំ2005ខាងទ្រឹស្ដីខ្ញុំស៊ីណាត់រហូតនេះខាងទ្រឹស្ដីកុម្មុយនីសដែលយើងឥឡូវវាហៅថាត្រឹមទ្រឹស្ដីបដិការវណ្ណៈអធន់ខ្ញុំស៊ីណាត់រហូតដូច្នេះសន្និបាតក៏កើតមិនទី ដូច្នេះការងារបពវត្តកត់កម្មបើតើជាបែកខ្ញុំកាន់ការងារកំណត់ហេតុខ្ញុំកាន់កំណត់ហេតុអីមិនជាកំណត់ហេតុការងារសួរចម្លើយហើយនឹងបញ្ជូនឯកសារទៅលើខ្ញុំកាន់កាប់ឯកសារមួយចំនួននឹងពេលនឹងគឺអញ្ចឹងឯចំណាយការងារប្រចាំថ្ងៃរត់ពីណាពីណីគឺមិនហោនៅលើមិនហោទេហើយនឹងមិនហុយនេះរចនាសម្ព័ន្ធពីរនេះមិនអីអញ្ចឹងឯចំណាយកម្មាភិបាលយកមកពីអមឡើងទាំងប្រមាណបញ្ចូលក្នុងក្រុមសួរចម្លើយ សូមគ្រប់ជុំយើងបានមើលឯកសារឃើញថាមានការច្បាស់លាស់នៃការយន្តការនៃការបង្កើតនៅអង្គភាពនានាចំណុះឲ្យមកឲ្យសមក26ដោយដូចជាឧទាហរណ៍ផ្នែកខាងឯកសារផ្នែកខាងភស្តុភារផ្នែកខាងកងការពារផ្នែកខាងសួរចម្លើយអីចឹងសួរថាពេលដែលយើងរៀបចំដំបូងនោះ តើកិច្ចការនៃការដំណើរការរៀបចំដំបូងនឹងយើងបានពិភាក្សាគូអំពីរចនាសម្ព័ន្ធនៃការគ្រប់គ្រងបង្កើតឡើងនៅអង្គភាពផ្សេងៗដើម្បីដំណើរការប្រតិបត្តិការចាប់ពីនោះឬក៏បដើបដើរក្រោយមកបានយើងចាប់ផ្ដើមធ្វើការរៀបចំដូចនេះលោកប្រធានជាទីគោរព រចនាសម្ព័ន្ធចាស់របស់គេយើងខ្ញុំមិនរើរុះនេះនិយាយស្គីមួយម៉ាត់នៅជាអនុប្រធានកាន់តែអត់ចង់រើរុះកុំឲ្យគេថាយើងវាខែងរ៉ែងពេកដល់អត់ពីគេទៅហ្នឹងក៏មិនរើរុះទុកឲ្យមិនហូរនៅកាន់កັບកិច្ចការគ្រប់បែបយ៉ាងប្រចាំថ្ងៃកិច្ចការប្រចាំថ្ងៃនៅលើមិនហូរឯកម្លែកខ្ញុំផ្ទាល់គឺទៅជាមួយមេខាងលើ ឯកម្លែកអង្គភាពផ្សេងផ្សេងថតរូបអង្គភាពស៊ូអង្គភាពការពារអង្គភាពកងពិសេសអង្គភាពបង្កបង្កើនផលនិងអប់រំសាធារណជនថ្មីអីអង្គភាពតូចតូចគឺវាជាតំណតាំងពីគេចាប់តាំងពីមុនមកដោយឡែកអ្នកដែលបញ្ចូលពីម៉ូដ 13 ទៅគឺមានតែខាងសួរចម្លើយហើយបងមុំណៃដែលពីដើមណាត់កាត់ចង់ទុកឲ្យទៅជាស្មានគាត់ក្រោយមកយើងខ្ញុំខ្ញុំបាទទុកជាអ្នកជាមួយការសម្រាប់កាលណាចង់បញ្ជាឲ្យគេធ្វើអីតលោកខ្ញុំទៅសេះទៅបងមុំណៃហើយសញ្ញាខ្ញុំឯកម្លែកមិត្តហោអត់ទៅសេះទេព្រោះគេក្នុងគណៈកម្មាធិការជាមួយខ្ញុំហើយមកពីគ្រោះគ្នាគេឯកភាពគេចេញទៅមុខទៅធ្វើក្នុងឋានៈគេជាអនុប្រធានមិនមានសញ្ញាខ្ញុំឯកម្លែកស្អីដែលត្រូវឆ្លងកា
ខ្ញុំបាទដាច់ដោយឡែកមួយសួរចម្លើយតែមនុស្សសំខាន់ក្រៅពីនោះយើងខ្ញុំរក្សាការចាត់តាំងចាស់លោកនៅចងចាំទេអំពីឈ្មោះរបស់អ្នកគ្រប់គ្រងស21នេះគេហៅជាប្រធាន21ជាអនុប្រធានធម21ឬក็ជាលេខាជាអនុលេខាឬក็ជាសមាជិកអញ្ចឹងវាមានការខុសគ្នាទេឬក៏ប្រើប្រាស់វិធីណាមួយជាប្រធានជាអនុប្រធានឬក៏ជាលេខាជាអនុលេខានៅ21នោះលោកប្រធានជាទីគោរពផ្លូវការប៉ាក់ខ្ញុំបាទជាលេខាគណៈកម្មាធិការមន្ទីរ21 មិត្តហោជាអនុលេខាគណៈកម្មាធិការមន្ទីរ21ឯចំណែកមិត្តហុយជាសមាជិកគណៈកម្មាធិការមន្ទីរ21នេះគណៈកម្មាធិការពេញសិទ្ធិរបស់មន្ទីរ21អត់បានរើសអ្នកជំនួយការអីត្រឹមត្រូវទេខាងផ្លូវរដ្ឋបាលគេហៅខ្ញុំបាត់ថាប្រធានមន្ទីរ21ហើយអត់មិត្តហោអនុប្រធានមិត្តហុយសមាជិកក៏ប៉ុន្តែជាទូទៅគឺប្រើពាក្យប្រធានមន្ទីរ21
លោកអាចប្រាប់ដល់អង្គសមនាការបន្តិថាកម្លាំងកាលពីច្បាច់បញ្ចូលគ្នាដំបូងរវាងកម្លាំងមកពីកងពលกำลัง 703 ลูกประเทศกำลังเก็บ 100 ខ្ញុំអត់ក្តាប់បានទេសូមជម្រាបដល់ត្រង់ក៏ប៉ុន្តែគ្រាន់តែជម្រាបប៉ុណ្ណេះឋានៈណាតក៏លេខាកងពលណាតក៏លេខាកងពលមុតហោកាលពីសម័យសង្គ្រាមគឺមុន 17 គណៈកម្មាធិការវរៈសេនាតូចកងពិសេសសូមជម្រាបអង្គសាវនាការដោយត្រង់ថានៅក្នុងជួរកងទ័ពបាក់ជឿទុកចិត្តហើយនឹងស្វែងរកអានកងពិសេសនឹងជាងគេកងពិសេសនឹងគឺគេលុបចាក់លុបកាប់ត្រង់ត្រង់មកដូចនេះគេស៊ូប្រដូស្លាប់នោះដើម្បីប៉ះនេះតាមទ្រឹស្ដីដែលគេបង្វឹកបង្វើនកងពិសេសតែអញ្ចឹងក៏ប៉ុន្តែដល់ចូលមកមន្ទីរស-21នេះ រៀបចំចុះឡើងចុះឡើងណាក៏ជាខំចាត់តាំងហើយលើកមិត្តហោនឹងឲ្យទៅជាអនុសេនាធំអូវិរៈសេនាធំមិត្តហោមិត្តហួយឲ្យទៅជាវិរៈសេនាធំឯចំណែកយើងខ្ញុំបាទអង្កលដេននៅឯអមឡើងដល់ហើយនៅក្នុងឋានៈជាសមាជិកសាខាប៉ុណ្ណោះឯងដូច្នេះនិយាយសរុបមកកម្លាំងនេះ បានយីអំពីតម្លៃរបស់វាមានតម្លៃស្មើនឹងមួយវរៈសេនាតូចឬក៏យើងនិយាយឲ្យស្រួលស្ដាប់ទៅទៀតដោយសារៈសំខាន់របស់វាគ្មានអ្នកណានៅពីលើគ្មានកងវរៈសេនាធំណានៅពីលើយើងអាចហៅវាបានថាវរៈសេនាធំឯករាជ្យនេះយើងខ្ញុំក្រាប់បានជារួមប៉ុណ្ណឹងឯចំណែកមកនៅនេះគឺវាមាន 3 មិនមានតែ 2 ទេ មានបីអង្គភាពមួយទៀតគឺអង្គភាពអ្នកតស៊ូសម្ងាត់នៅក្រុងភ្នំពេញមេយកមកចំនួនជាង 10 នាក់ប្រហែលជា 10 នាក់ដែរនៅចំមិនចំនៅសល់ម្នាក់ទេប៉ុនសខនហៅត្រូវរត់យួនទៅបែកគ្នាគេសុំខ្ញុំចាញ់នៅត្រង់អមយ៉ាងនេះអស់ណែសុំទោះនៅត្រង់ឃុំពីមស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងនេះដូច្នេះ 3 នឹងបាច់បញ្ចូលគ្នាខាងកងពល703ចាន103ឯកឧត្តមខ្ញុំជំរាបប្រុសតាមការដែលសម្រិតសម្រាំងប្រហែលជាជប់203សម្រាប់សម្រាំងសមាជិកអ៊ីម៉ៅ703មិននឹងប្រមាណទេដូច្នេះរាប់រយយើងខ្ញុំទៅសុំបានពីកំពង់ឆ្នាំងមកពីជើងមកជើងម៉ាឡានកាត់ចិន ដូច្នេះប្រហែលជា56នាក់ទាំងពីរជើងនេះនេះគឺសំក្រោយមន្ទីរ13សំទោសមន្ទីរសម21ក៏កើតដូច្នេះសមាជិកភាព100មិនដល់1000ទេ100នេះជាកម្មាភិបាលនឹងយុតិជនបើសិននេះយើងរាប់ទាំងមនុស្សដែលនៅខាងស្រែជាពាក់កណ្ដាលយុតិជនជាពាក់កណ្ដាលអ្នកមានបញ្ហា វិជាមកពាន់ហើយមកទៅវិជាមកពាន់ដឹងពីពាន់ដឹងខ្ញុំជំរាបខាងសិទ្ធិទេខ្ញុំអត់គិតអត់គូសោះទុកឲ្យគេធ្វើលោកបានឆ្លើយថាអ្នកដែលចាត់ចែងរៀបចំបង្កើតមន្ទីរស21នេះគឺតាមគណិតពរិបដើមរបស់សុនសេនអញ្ចឹងមែនទេ អ្នកដែលមកអូទិសនីបង្កើតស21នោះគឺមេខ្ញុំមកលោកគ្រូសុនសេនឋានៈគាត់ជាអគ្គនាយអគ្គសនាធិការអំមិញមិញលោកបានឆ្លើយថាលោកបានទៅធ្វើដំណើរទៅដល់គុកតាខ្មៅ ទុកតាខ្មៅនឹងតํานៅគុកនៅមន្ទីរពេទ្យអតីតមន្ទីរពេទ្យឈួតនឹងមែនទេ
ខ្ញុំអត់ចង់ដឹងរឿងរ៉ាវអីក្នុងឋានៈជានុពធានទេខ្ញុំអត់បានចូលទៅទៀតទេចូលទៅជួបពេទ្យទេខ្ញុំបានធ្លាប់ស្គាល់អង្គការពីនៅ25លើគ្នានោះជួបបានខ្ញុំចេញមកវិញមកដូច្នេះខ្ញុំអត់ចង់ដឹងរឿងរ៉ាវអីក្នុងឋានៈជានុពធានទៅឆាឆៅរឿងគេអង្គគេចាប់ពីមុនមកទេអត់ដឹងក៏ប៉ុន្តែសូមជម្រាបលោកប្រធានបន្ថែមទៀតថាគុកនៅតាខ្មៅនេះថ្មីបិទដំណើរគាត់ចេញទៅហើយក៏ដោយក៏បានវខ្ញុំហើយជាសន្ទុះខ
ទូរស័ព្ទខ្ញុំតេតេហើយបន្តមកជួបចំណាំបន្តបងក៏ទៀមទីបកលពេជ្រឈួតទៅឲ្យខាងសង្គមកិច្ចវិញឥឡូវខ្ញុំធានាជាមួយបងហើយថាឲ្យក៏ប៉ុន្តែមិនដោះស្រាយអឹមទាំងប្រមាណដែលយើងកប់នៅក្នុងអតិថិទៀតទាំងប្រមាណដែលយើងកប់នៅនឹងកោះហើយដុតប្រហែលជាកន្លះខែក្រោយមកមិនហូបអាមេរិកាបងខ្ញុំកោះដុតអស់ហើយនៅសល់តែ2ទេក្រោមតំណប់ដែលទឹករំលឹកថ្មីតំណប់មកធំណាយើងធ្វើអីមិនកាត់ហើយគ្នាណាទៅរើអាតំណប់នោះផងដល់បានទទួលតំណែងអញ្ចឹងខ្ញុំថ្ងៃក្រោយល្ងាចឡើងបានជួបមេទូរស័ព្ទទៅមេវិញថាបងសូមជូនខ្ញុំកោះកកាយឆ្អឹងខ្ញុំមិនដុតអស់ហើយនៅសល់តែ2ទីក្រោមតំណប់អីខ្ញុំរាយការណ៍ទៅពីនោះមកពេលឈុតក៏បាត់ពេលដៃខ្ញុំទៅប្រហែលបានជាការស្ដាយជាចំណងក្រោយនេះអត់ឃើញមានឆ្អឹងនៅនឹងគុកណែមិនយីពេលប្រេកខោការស្ដាយជាចំណងក្រោយនេះគេទៅរកដែរបានអត់ឃើញមាននេះយើងខ្ញុំចាក់ចែងអញ្ចឹងបានវាអត់ឃើញលោកបានឆ្លើយរៀបរាប់កាលពីដំបូងនឹងថាលោកក្រោយមកគឺមានកន្លែងសួរចម្លើយនៅក្នុងភ្នំពេញចំនួន2កន្លែងនៅក្នុងនោះមានទាំងពេស៊ីផងដែលមានភារៈក្នុងការសួរចម្លើយអ្នកទោសដែលនាំមកពីតាខ្មៅច្បាស់ទេនៅចម្លើយនេះបាទច្បាស់ខ្ញុំនៅពេស៊ីខ្ញុំបង្រៀនផងខ្ញុំបង្រៀនគេសួរចម្លើយផងខ្ញុំដើរមើលគេសួរចម្លើយផងហើយនឹងរៀបចំសេចក្តីរាយការណ៍ទៅមេផងពីរឿងខ្សែខ្មាំងខ្សែក្បត់សំណួរចង់ដឹងថាអ្នកទោសទាំងអស់ដែលលោកបាននិយាយថាបាននាំមកពីតាខ្មៅពីពេជ្រឈួតនៅតាខ្មៅមកសួរចម្លើយនៅពីកន្លែងនៅកន្លែងរួមទាំងនៅពេស៊ីអតីតពេស៊ីផងនោះសួរថាក្រោយពេលសួរសំចម្លើយរួចហ្នឹងអ្នកទោសនឹងបញ្ជូនត្រឡប់ទៅតាខ្មៅវិញឬក៏ទុកនៅទីក្រុងភ្នំពេញនេះតែម្ដងប្រសាសន៍លោកប្រធានជាគោលការណ៍អ្នកណាក៏ដោយឲ្យតែសួរចំគេកំតិចហើយដូច្នេះកំឡែងកំតិចកំឡែងកន្លែងកំតិចចំនួននោះគឺតាមសន្និដ្ឋានបច្ចុប្បន្នគឺនៅឯពេជ្រឈួតនេះនោះឯងអត់មានទៅកោះដីត្រង់ពេជ្រឈួតនឹងនេះទេប្រុសអត់ថ្មច្រើនដូច្នេះខ្ញុំអត់បានទៅឃើញនឹងភ្នែកហើយអត់បានដេញដល់គេទេក៏ប៉ុន្តែសន្និដ្ឋានឥឡូវគឺបញ្ជូនទៅនោះប្រុសខ្ញុំឃើញតិចណាសូមជម្រាបប្រសាទលោកប្រធានដោយស្មោះដោយច្បាស់ថាព
Mr. President, I'm sorry to interrupt the accused, but could you invite the accused to speak a little more slowly? It's a little difficult for the translators, and I'm having trouble myself. Menteri Telaga, Rip Jom Chat Jain Plim.